គ្រប់នឹងជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនលោកពូអ្នកមីងទាំងអស់គ្នាដែលនិយមតាមដានក៏ដូចជាចាំយកតម្រុយឆ្នោតជារៀងរាល់ថ្ងៃបាទថ្ងៃនេះគឺយើងវិលមកជួបគ្នាជាថ្មីពី Channel អាវងប្រាប់ឆ្នោតជួនបាទថ្ងៃនេះគឺយើងមកចែកជូនតម្រុយប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាគឺសម្រាប់បាទថ្ងៃថ្មីគឺថ្ងៃទី8ខែ8ឆ្នាំ2026អញ្ចឹងមកដល់ត្រង់ចំណុចនេះប្រិយមិត្តទាំងអស់គ្នាដែលទើបតែចូលមកទស្សនានៅវីដេអូថ្មីថ្មីហើយប្រិយមិត្តទាំងអស់គ្នាមិនទាន់បានជួយចុច like ក៏ដូចជា Subscribe Channel ទេបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច like ក៏ដូចជា Subscribe ដើម្បីទទួលបាននៅតម្រុយឆ្នោតដែលល្អៗក៏ដូចជាច្បាស់ច្បាស់ពី Channel ខ្ញុំបាទអាវងប្រាប់ឆ្នោតជួនអញ្ចឹងចំពោះការចុច like ក៏ដូចជា Subscribe របស់ពុកម៉ែបងប្អូនទាំងអស់គ្នាគឺជាការលើកទឹកចិត្តឲ្យខ្ញុំបាទមានបាទទឹកចិត្ត និងរិះរកយកតម្រុយដែលល្អល្អក៏ដូចជាច្បាស់ច្បាស់មកចែកជូនដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទឲ្យបងពុកម៉ែបងប្អូនទាំងអស់គ្នាបាទយកទៅលេងបាទហើយបាទហេងហេងក៏ដូចជាបាទត្រូវត្រូវទាំងអស់គ្នាបាទហើយលេខដែល admin យកមកនេះបាទសិតតែជាលេខដែលសម្រិតសម្រាំងចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទគឺជាលេខដែលយើងគុណគូបាទយកតែលេខបាទតែលេខណាដែលហេងនាំលៀបនាំសំណាងជូនដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នា ចឹងកុំឲ្យខាតពេលវេលាប្រិយមិត្តពុកម៉ែបងប្អូនទាំងគ្នាយូរយើងមកមើលជាមួយនឹងអាពីរលេខបាទអាពីរលេខនៅថ្ងៃស្អែកនេះបាទគឺយើងមានបាទបាទ71និង96ហើយនិង52បាទសម្រាប់បាទពីរខ្ទង់ណាប្រិយមិត្តបាទហើយសម្រាប់3លេខយើងវិញបាទគឺយើងមាន100បាទ46ហើយនិង300បាទ41ហើយនិង900បាទ11អញ្ចឹងសូមបញ្ជាក់ភាសាទៀតសម្រាប់ពីរលេខបាទគឺយើងមានបាទ71 96 52ចឹងសម្រាប់3លេខបាទគឺយើងមាន100បាទ46ហើយនិង300បាទបាទ5បាទ300បាទ41ហើយនិង911ហើយសម្រាប់បាទអាពីរលេខអូសយើងវិញបាទសម្រាប់បាទខ្ទង់អូសបាទគឺយើងមានបាទ8គត់ហើយ40គត់ប្រិយមិត្តអរគ្នាបាទគឺយើងមាន8គត់ហើយនិង40គត់អញ្ចឹងសម្រាប់តម្រុយបាទថ្ងៃទី8ខែ8ឆ្នាំ2026បាទគឺយើងមានតែប៉ុណ្្នឹងទេសង្ឃឹមតែប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាពេញចិត្តជាមួយតម្រុយនេះ ហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទពេញចិត្តតម្រុយណាដែលប្រិយមិត្តទាំងអស់គ្នាគិតថាបាទគឺជាលេខនាំលៀបនាំសំណាងក៏ដូចជាលេខបាទហុងស៊ុយសម្រាប់ប្រិយមិត្តពុកម៉ែបងប្អូនទាំងគ្នាសម្រាប់បាទថ្ងៃស្អែកពុកម៉ែបងប្អូនទាំងអស់គ្នាអាចយកទៅលេងបានហើយបងប្អូនទាំងអស់គ្នាយកទៅលេងបាននៅម៉ោង4ក៏ដូចជា30នាទីល្ងាចក៏ដូចជាម៉ោង6:30នាទីយប់បាទអញ្ចឹងសម្រាប់តម្រុយថ្ងៃនេះគឺយើងមានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលា មកទស្សនាជាមួយនឹងការហៅតម្រុយសម្រាប់មួយថ្ងៃថ្មីជូនដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាហើយជាចុងបញ្ចប់វីដេអូខ្ញុំបាទក៏សូមអរគុណដល់ប្រិយមិត្តទាំងអស់គ្នាដែលតែងតែជួយចុច like ក៏ដូចជា Subscribe បាទហើយក៏ជួយ comment ជួយបាទប្រាប់ថាខ្ញុំបាទពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងបាទត្រូវលេខតូចក៏លេខធំបាទអញ្ចឹងវីដេអូក៏បានឈានដល់ទីបញ្ចប់ដែរហើយសូមអរគុណនិងសូមគោរពលាជួបបងពុកម៉ែបងប្អូនទាំងអស់គ្នានៅវីដេអូខាងក្រោយៗទៀត។